ខ្ញុំចង់ដាក់សាច់ដំរីស្លា អូ ភ្លៀងដំរី ភ្លៀងដំរីនឹងស្លាអត់ទៀត ឥឡូវធ្វើតាមមកធ្វើតាមមក ចាប់ជុំទៅអាប អីយ៉ាយ៉ាយ៉ា នេះអត់យើងទៅđây វិញមកពីណាទៀតណោទៅđây វិញ រយៈ អូជាđây ណាឯណាជា វាប្រៃខ្លោ ដល់ដល់ដល់មកដល់ណាមកហើយ នេះ នេះដល់ហើយណា យើងបាច់ណាមកស្គាល់ក្រោយខ្នងហ៎ក្រោយខ្នងហ៎ អត់ដល់ដល់ណា អើ អូយថាណា ហឹមអឺមិនបានទៅហេក្រំស៊ីយវិញ ចង់ពីយៈហ៎ អាជុំនឹងគ្រឿងយៈគេខ្លាច អត់ក៏យៈខ្លាចអូខ្លាចយៈណាដល់ អត់ខ្លាចជុំជុំកុំខ្លាចអូយ យៈ អូនខ្ញុំខ្លាចមកអី ទេគួរតែមនុស្សភ័យយៈរហូតយៈដល់ភ័យមនុស្សមួយនេះបងយៈមកខ្លួនពេលរឿងធ្វើអ្វីដែរបង ខ្ញុំមកកំសាន្តខ្ញុំញ៉ែអូន មកកំសាន្តចង់ញ៉ែ មកកំសាន្តហើយចង់ញ៉ែអូ និយាយនឹងឯកាមកកុំឈោដល់យើងនិយាយមកយៈកានេះអូមកចង់ញ៉ែអូ គាត់ភ័យ កុំភ័យ ចាគាត់ភ័យបងចាបងយៈមកចង់ញ៉ែខ្ញុំញ៉ែយកធ្វើអីបង ញ៉ែធ្វើប្រពន្ធ ញ៉ែយកធ្វើប្រពន្ធណាហើយបងយៈឯងហ្នឹងមានប្រពន្ធគាត់នៅចុះ នៅ នៅហ្នឹងចាបងយៈនៅខាងណាវិញ ខាងបៃលើ អូយៈ ចេះ បា បីណា ញ់ចា ហើយចេះឃើញថាគាត់និយាយគ្រាន់បើគាត់តែអន់កាយវិការឥឡូវលោកអូនឯងទៅអង្គុយហើយទៅចូលសំលេងមួយខ្ញុំខ្ញុំយកបណ្ដៃវិញ អូបងចូលស្រីម្ដង បាទឥឡូវឥឡូវយកពីចេញមកណាយកពីចេញពីចេញមកបាទ យេយៈមក ចូលអាយាយយកមកហើយយកមកមក តែចេញមកមកហើយចេញមកគេឃើញតែឃើញអូ យេយៈទុំទ្រុំទុំឆាត់ឆាត់ នេះទៅភ្លេងខ្លួនឯងទៀតអូអ្នកភ្លេងនេះរវល់ឃើញស្អីអាបាយគោហើយគេទៅភ្លេងខ្លួនឯងគាត់មានភ្លេងទេណា អីភ្លេងទៅ បាទបាទបាទ បាទ ខាងព្រាមខាងព្រាម ត្រង់ត្រៀមត្រៀមអារឿងចាក់ថ្ងៃនេះខ្ញុំមកដើមសាបដើមព្រៃក្នុងវេតាតា ដល់ពេលលោកអ្នកសាបងហ្នឹង និយាយដូចប្រឡំប្រឡំនេះអត់ទៀត ថ្ងៃនេះខ្ញុំយកអាហារឃ្លានសាច់ដំរីសាច់ខ្លានិងសាច់ យើងតែមនុស្សតែតែមនុស្សណានេះខ្ញុំខាងនេះតែមនុស្សណា អេច្រឡំទេ ច្រឡំណា បាទឥឡូវដូចសុកទេជាការ យើអូនត្រីចង់អូនចង់ទៅណា ខ្ញុំមកកំសាន្តនៅក្នុងព្រៃឯណាបងនេះ ទៅអូនស្អាតលើ យៈយូរចង់ចូលទាំងហ្វីហ្នឹងកាយទីមក អឺខ្ញុំមិនគិតមកយ៉ាងទៀតឲ្យតែជួស្រីម្ដង លេយៈលេយៈកាយទីមក ពួកឲ្យណានេះ កាយទី កាយ អូនត្រី អូយតែតែបងគេណា អត់យៈកាយអត់យៈ ចាំបងគេនិយាយមកនិយាយខំកាយកា មកសួរគេមកក្នុងព្រៃហ្នឹងធ្វើអីមានសង្សារនៅមានព្រៃនៅសុំស្រឡាញ់បានអត់អឺ អូនមកក្នុងព្រៃធ្វើអី ខ្ញុំមកកំសាន្តលេងហ្នឹងបងគេ ចូលអ្នកខ្លាចអ្នកទេឬ តាមមិន តាមបានដែរ អូអូអត់ខ្លាចទៀតខ្លាចណាស់បងទៀតខ្ញុំខ្លាំងខ្ញុំស្ដាប់ទៅលុយរឿងមកតែតែមុននេះ ខ្ញុំ ខ្លាចបងយកអី បងយ៉ាងខ្ញុំខ្លាចបងយ៉ាងណាខ្ញុំស្អីខ្ញុំណាបង បងជាយ៉ាស្លូទេ អូយស្លោទេអងរង បាទអូនសម្រាប់ រងឯងយកទីអី ញ៉ាំបាន យូរវាញ៉ាំបាយ ចូលញ៉ាំបាយគឺយកទីអីទៅញ៉ាំបាយវាមកចាបងយ៉ាង បាទអូនសម្រាប់ បងយ៉ាងមានប្រពន្ធបងនៅហ្នឹង បងប្រពន្ធ3ហើយ អូយយកប្រពន្ធខ្លាំងណាស់ប្រពន្ធបីហើយចាហើយចង់មួយថ្ងៃគេទៀត មកមួយថ្ងៃទេ ញ៉ាំមួយទៅក្រ យកមួយ អើ ថាទៅដល់បងមក អាចយកមើលបញ្ញាគេប្រាប់គេថាប្រពន្ធបីនេះគេស្រឡាញ់ទេចុះអត់មានទេ single single បងមិនទាន់មានប្រពន្ធទេអូន អោមិនបងយកទៅខ្ញុំហ្មង បាទអូនសម្រាប់ បងយកស្រឡាញ់ខ្ញុំវិញ ស្រឡាញ់ពេញតែលោក តើបងយកស្រឡាញ់ខ្ញុំខ្ញុំចង់ស្ដាប់បងយកខ្ញុំមកទៅខ្ញុំមួយគាត់មកបង ទេណាជាមក ខ្ញុំគាត់ឯងគាត់ដែរប៉ុន្តែឲ្យតែបំពេបែបទៀតណាបងយកនេះជាមិនដែរស្លូតទេ បាទបាទអត់ទេទេ អត់ទេយើងយកបង បាទ មកមកចាពូកែមកកែណាខាងសម័យរបស់ក្រុមរបស់ ខ្ញុំជម្រាបប្រាប់តាមពីដើមហើយថាសម័យរបស់ខាងគុំរបស់សិតតែចេះអ្នកដឹងបកកែជាពិសេសបាទខាងសិល្បៈគឺថាជំនាញតែម្ដងទោះមិនបានល្អក៏បានសម័យអេមឲ្យ ផ្នែកធ្វើមកជើងនេះគឺឲ្យបងឯងនេះជារបស់បងឯង បាទឲ្យហូបដើម្បីឲ្យមានកម្លាំងជួយបំពេញកិច្ចការនេះនៅក្នុងកម្មវិធីគម្រោងការកូនប្រុសស្រីលោកមហាសទ្ធិសម្បត្តិលោកតាមនៅកម្មវិធីច្រើនទៀតណាជាពិសេសនៅកម្មវិធីធំមួយល្ងាចទៀតបាទគឺគឺកម្មវិធីពិសានៅភោជនីយដ្ឋានអរគុណច្រើនបាទហើយគាត់ភោជនីយដ្ឋានដែរអូ មកគេรับគាត់អត់ចា បាទ ហ្នឹងតែមកប្រទេសពូនីខាង គាត់អត់ចា អត់ អូយ៉ាប់ទៅឥឡូវជួយស្រែកមកចូលយកយកវិជ័យជួយកូនប្រុសស្រីណាបាទលើលើវិជ័យយ៉ាង ជ័យ យ៉ា គឺមានកម្លាំង បាទយកវាលៀងលៀងជ័យយ៉ាង ជ័យ សួង សួរ សបង សុខ ផ្លែឈើមួយជើងពីរនេះបានអ្នកភ្លេងនេះណោះបាទ ឲ្យគាត់នឹងគាត់អីគេបងចង់បាននេះ លោលេ លោលេណា តែសំខាន់លៀងល្អ លៀងណាបង អរគុណច្រើនលោលេទេណាគុំខំគុំប្រកាន់ឲ្យដល់ជួយស្រែកបន្តជោគជ័យម្ដងទៀតជ័យយ៉ាង ជ័យ សួង សួរ សបង សុខ ផ្លែឈើនឹងរបស់លោកលេបាមែនអត់ មែន ចឹងទុកឲ្យគាត់វិញผมយកទៅណារបស់លោកលេបានិយាយលេងចាំចប់ចាំយកណាក៏មកប្របានមួយទៅខាងទៅយកដៃណាមួយថតឲ្យ